កម្មភាពអីប្លាយទៀតជាមួយទស្សនភាពនៅពីក្រោយខ្ញុំនិយាយដល់ខ្ញុំបានឃើញអញ្ចឹងគឺទស្សនភាពនៅពីក្រោយខ្ញុំគឺហោសាមែនតើស្អាតស្អាតកូនមានភ្លើងមានអីបាទហ្នឹងហើយមានអីមេឃចុះយើងគាត់ឌឺហ្មងគាត់ឌឺយើងហ្មងអត់ដឹងបើជាមកពីណាបើគាត់ថាឥឡូវនេះគាត់ហៅខ្ញុំវាយគ្នាហើយគាត់ហៅខ្ញុំវាយគ្នាហើយตาวยអ្នកអរព្រះឃើញពងជីមតោហើយនៅពីអ្នកនៅជាមួយប្រូហួរហោះហួរអូខេឥឡូវនេះយើងកំពុងតែធ្វើដំណើរទៅអីគេកោះស្នាយលងកោះស្នាយលងបិចបាទឥឡូវមុននឹងទៅជាមុតទៅទិដ្ឋភាពនោះទៅបាទតាមផ្លូវបាទមើលថ្ងៃរៀបលិចបាទពងជីមតោបងមើលកាមេរ៉ាដល់ដឹងមិនបានទេបាទបាទខ្ញុំជួផ្លូវអូខេឥឡូវយើងជួរួមទស្សនាដល់រៀនខំខំខំអេមខំអរហូមមានអីយ៉ៃបាទបាទតែទាំងអស់គ្នាបានឃើញវីដេអូនេះកុំភ្លេចចូល Subscribe Channel របស់ពេជ្រប្លុកម្នាក់មួយហ្នឹងបាទសាប់មួយបាទសាប់សាប់មួយហើយ Like មួយបាទ Like មួយដល់ហើយហើយមួយបីថ្ងៃរៀបលិចទឹកអូនពេជ្រព្រិចអញ្ចឹងអ្នកនរគ្នាប្រហែលជាឃើញ vlog ខ្ញុំមកកោះស្នៃចង់មើលពី vlog ទាំង vlog មួយនឹងទៀត3ហ្នឹងសួស្តីអ្នកនរគ្នាបាទពេលនេះពួកខ្ញុំពួកខ្ញុំនឹងមើលក៏ដូចខ្ញុំបានមកដល់កោះស្នៃលំបែកបាទឥឡូវកោះស្នៃក្នុងលំបែកឥឡូវចំណាអារម្មណ៍ផុនខ្ញុំគឺស្អាតមើលទៅស្រស់ស្រាយហ្មងព្រោះយើងស្មុកស្មាញពេលយើងបានមកដល់ដើរលេងដល់កន្លែងហ្នឹងគឺសប្បាយរីករាយនិយាយរួមទៅបើពេលល្ងាចអីទៅមានសីសានច្រើនណាស់ប៉ុន្តែឥឡូវស្ងាត់ហើយខ្ញុំមកខោហ្វេឡូបាទបងប្អូនគ្នាបងអ្នកទាំងអស់គ្នាចង់មកលេងកោះស្នៃលំបែកបាទក្នុងខេត្តកោះកុងបាទបាទបាយអូបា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 មានរឿងមួយដែលនឹកស្មានមិនដល់និយាយថាខ្ញុំមកនេះគឺមកលងបិចទៀតហើយបាទអ្នកដែលតាមតាម vlog ខ្ញុំប្រហែលជាដឹងហើយលងបិចលើកទី3មកលើកនេះមកលើកទី3ហើយចង់និយាយថាមកពីរអ្នកឯងមកអ្នកប្រហួរអំបិតចោលទាំងអស់អំបិតពីរអ្នកទៀតអូខេហើយឥឡូវនេះចាំយើងចូលរួមទស្សនាអ្នកគ្នាចាំមើលថាតើមានសកម្មភាពអីផ្សេងទៀត3ផ្លែផ្លែសកម្មភាពអ្វីផ្សេងពីនឹងទៀតបាទហើយចាំយើងចូលរួមទស្សនាអ្នកគ្នាចាំមើលថាតើគាត់មានអារម្មណ៍មិនដែរโอเคตัวจะโปรมีอารมณ์ดั๊กអូមកដល់ឡៃនឹងមានអារម្មណ៍សុបាយរីរាយព្រោះអីយើងឃើញមានភ្លើងឬមួយក៏ឡៃរមនីឋានអីយ៉ាងណានិយាយរួមទៅផ្លាច់អារម្មណ៍ហ្មងណាអូខេហ្នឹងហើយចឹងនិយាយថាគឺមកពេលនេះគឺមកដល់ពីរអ្នកទៅអាឡូនហ្មងអាឡូនហ្មងអត់មានគូគេអាឡូនហ្មងណាអូខេហើយចាំមើលចាំខ្ញុំមានសកម្មភាពអីផ្លាច់ទៀតចាំមើលទស្សនភាពនៅពីក្រោយខ្ញុំនឹងឲ្យខ្ញុំបានឃើញចឹងគឺទស្សនភាពនៅពីក្រោយខ្ញុំគឺបងតាមមែនតើស្អាតស្អាតកុំភ្លើងមានអីបាទហ្នឹងហើយមេឃអីមេឃចុះตัวกูไปสตาร์ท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 ต
ីពីយើងកើតទេឥឡូវយើងសួរពួកគាត់ពួកគាត់អត់ឆ្លើយយើងនឹងយើងទេព្រោះអីគាត់ចាំមានរឿងមកពួកខ្ញុំហ្មងយីរួមទៅគាត់ខាងគាត់គឺរឹកតែម្ដងអូខេអូខេទៅមើលចំទៅទឹកខ្ញុំខ្វល់ពីមនុស្សជាតិទៀតអឺរកកោខ្ញុំមិញដូចជាមិញអត់បានមកទេមកព្រោះដូចអ្នកនរគ្នាមិនឃើញចឹងមិញកំពុងញ៉ៃទៅដល់ជួបគាត់មកជួបគាត់លែងមើលមុខឌឺហ្មងអឺដល់ពេលឃើញចឹងទៅខ្ញុំមិនដឹងគឺចាំមកទៀតហូបពេលឃើញចឹងទៅអូខេបើចឹងពីអ្នកបិចឡប់អត់ដឹងញ៉ៃអីទៅទៅនឹងចាំមកអូខេឥឡូវចាំយើងទៅគេទៅតោះតោះគេមានរំដំបាយមានរំដំបាយរីមកប៉ុន្តែឥឡូវមិញជួបគាត់ពីរនាក់ឥឡូវគាត់និយាយរំទៅគាត់ឌឺខ្ញុំហ្មងទៅអញ្ចឹងខ្ញុំអត់ចូលពីគាត់ដែរបាក់ទៀតណាលោកព្រមទៅអញ្ចឹងបាក់ទៀតណាបាក់ទៀតណាអត់ចូលហ្មងចុះចុះទៀតទៀតជីអ្នកនឹងទៀតចូលទៀតជួបទៀតអត់ចូលផែនដីនឹងដូចផែនដីនឹងដូចទូចចង្អៀតដល់ហើយមែនណាមកមកចង្អៀតមកអីនឹងទៅធ្វើគេខ្លាំងមកនឹងធ្វើទៅគេវាចូលមកទៀតហើយមកកន្លែងគេមកកន្លែងអីមកអីណានិយាយមកក្រោយគេសោះមកក្រោយគេមកក្រោយគេមកអីមកនិយាយអីណាទៅលើអត់កាត់ពីបែបមកនិយាយមកនិយាយណាបើមកទៀតមកមកមុំមកអត់ចង់លើចង់នេះអត់ហ្នឹងដឹងមិនចឹងហើយម្នាក់លេងហ្គីតាហ្នឹងមកធ្វើដូចម្នាក់មានតែឯងចឹងម្នាក់ហ្គីតាហ្នឹងបានតាត់ពីបីជើងហើមផ្លោកគឺយើងបានមកចប់ហើយបាទហើយចង់និយាយតែអូនថាមិញវាយមែនធ្វើលេងណាធ្វើលេងឯងតិចចូលច្រឡំថាតិចអពុនេះមកលេងមកវាយគ្នាអត់ទេខ្ញុំធ្វើលេងដើម្បីឲ្យអ្នកនរគ្នាឃើញជាផ្លៃភេអញ្ចឹងចង់ថារៀបអីមកចប់អូខេអូសបាយដែរលោកសបាយអាវាយគ្នាវិញហត់ហើយសបាយណែណែអ្ហែវាយធ្លាក់ទៅសាប់ខ្ញុំលោកពុកខំលុយលុយម៉ែខ្ញុំទិញឲ្យខ្ញុំផងអូខេមុននឹងបញ្ចប់សូមឲ្យអ្នកនរគ្នាជួយ Subscribe YouTube Channel និងទទួលបានវីដេអូថ្មីៗជាបន្តទៅទៀតពីខ្ញុំបិទ Vlog ហើយតិចនេះគាត់ធ្វើ Vlog ដែរហ្នឹងហើយ Vlog គាត់បាក់សក់បងចាំមើលចាំខ្ញុំបើអាចខ្ញុំដាក់វីដេអូចូល Vlog គាត់បាក់សក់បងខណៈមើលអត់ដឹងខ្លួនទៅហ្មងលងខ្លួនអូខេហើយសំខាន់បងអ្នកនរគ្នាចូលចិត្តវីដេអូនេះកុំភ្លេច Like ហើយ Share ផងនឹងទទួលបានវីដេអូថ្មីៗបាទវីដេអូខ្ញុំទាំងអស់ហ่ะសំខាន់មកទៅប៉ែដែរនិយាយសិនវ៉ៃចង់និយាយថាវីដេអូខ្ញុំហ៎បើចង់និយាយថាអ្នកខ្សែបៃដូហាមើលនិយាយចឹងហ្មងតែខ្សែបៃដូនៅគៀងបៃដូហ្មងទីតែពេលសាំហ្មងតែជិះមួយទៀតហ៎វ៉ៃហ្មងឡើយវ៉ៃទៀតហ្មងវ៉ៃទេអូខេបាយបាយ